ស្វាគមន៍មកកាន់ Channel ខ្មែរ KH Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាបាយគ្នាប្រហែលថ្ងៃឥឡូវនេះយើងវិលមកជួបគ្នាសារជាថ្មីជាមួយនឹងព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងពេជ្រសូលីកាខៅកែមិនហ៊ានប្រថុយពេលកំពុងតែមានផ្ទៃពោះបាទជាងយើងទៅតាមដានទាំងអស់គ្នាតារាចម្រៀងប្រុសស្រីទាំងអស់របស់ផលិតកម្មរស្មីហង្សមាសសុទ្ធតែមានភាពមមាញឹកក្នុងការចេញទៅរកលុយនៅរដូវប្រាំងនេះស្ទើរតែមិនបានដេកពួនឡើយព្រោះជារដូវដែលខាត់សុខឹមហៅថាផ្ការីកប៉ុន្តែពេជ្រសូលីកាដែលជាអ្នកចម្រៀងម្នាក់របស់ផលិតកម្មនេះដែរបែរជានាងគ្មានឱកាសតលតែសោះក្នុងការចិញ្ច្រៀងនិងសម្ដែងទៅតាមបណ្ដាឆាកប្រគំតន្ត្រីនានាដោយសារតែថៅកែក្រុមហ៊ុនមិនហ៊ានប្រថុយឲ្យនាងបង្ហាញមុខទើបធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់នាងនៅតែមិនអាចឡើងដល់ចំណុចដែលប៉ងប្រាថ្នាបានដដែលស្របពេលដែលសូលីកាបង្ហូរទឹកនេត្រាស្ទើរតែរៀងរាល់រាត្រីដោយសារតែអាណិតម្ដាយដែលជាប់គុកដោយសារតែរឿងឃាតកម្មលើគូស្នេហ៍ស្រឡាញ់ភេទស្រីដូចគ្នាកាលពីថ្ងៃទី11ខែមករាឆ្នាំ2020នេះតារាចម្រៀងស្រីរបស់ហង្សមាសស្ទើរតែទាំងអស់ត្រូវបានផលិតកម្មមួយនេះដាក់ស្ពតរបស់ខ្លួនក្នុងការចិញ្ច្រៀងសម្ដែងតាមបណ្ដាខេត្តនានាត្រូវបានផលិតកម្មមួយនេះបែងចែកឲ្យត្រូវចោះទៅច្រៀងរាំរកលុយតាមបណ្ដាខេត្តរៀងៗខ្លួនមិនឲ្យនៅទំនេរដេកផ្ទះឡើយប៉ុន្តែសម្រាប់ពេជ្រសូលីកាវិញមិនត្រូវបានហង្សមាសប្រកាសឲ្យចិញ្ច្រៀងនិងសម្ដែងតាមបណ្ដាខេត្តណាមួយនៅក្នុងកម្មវិធីប្រគំតន្ត្រីរបស់ខ្លួននោះទេបើទោះបីជានាងត្រូវបានគេស្គាល់ច្បាស់ជាងតារាស្រីរបស់ផលិតកម្មនេះមួយចំនួនទៀតក្តីអ្នកគាំទ្រពេជ្រសូលីកាខ្លះមានការអាអន់ស្រពន់ចិត្តព្រោះមិនឃើញអាយដលរបស់ខ្លួនចិញ្ច្រៀងដូចគេទើបធ្វើឲ្យពួកគេចាត់ទុកថាហង្សមាសផ្អឹបសូលីកាមិនឲ្យចិញ្ច្រៀងនិងសម្ដែងតែម្ដងបានជាពេលនេះនាងទៅមុខមិនរួចលោកអ៊ឹងសុកលៀបអ្នកគ្រប់គ្រងផលិតកម្មរស្មីហង្សមាសមិនអាចតាក់ទងបានទេកាលពីពេលថ្មីនេះព្រោះទូរស័ព្ទចូលតែគ្មានអ្នកទទួលប៉ុន្តែអ្នកជំនាញសិល្បៈម្នាក់នៅហង្សមាសដែលតារាហៅថាលោកគ្រូបានបង្ហាប់ឲ្យដឹងថាมันអាចបន្តហង្សមាសបានទេព្រោះការចិញ្ច្រៀងនិងសម្ដែងរបស់តារាទាំងអស់គឺខាង sponsor ជាអ្នកជ្រើសយកមិនមែនថៅកែបែងចែកទេលោកថារឿងពេជ្រសូលីកាក៏ដូចគ្នាដែរបើខាង sponsor តម្រូវថៅកែមានតែបាត់អីឲ្យចិញ្ច្រៀងដូចគេហើយប៉ុន្តែលោកថាថ្មីនេះសូលីកាមានរឿងម្ដាយជាប់គុកហើយនាងកំពុងតែមានផ្ទៃពោះទៀតអញ្ចឹងពិបាកចិញ្ច្រៀងនិងសម្ដែងដោយតារាផ្សេងទៀតណាស់ព្រោះអារម្មណ៍មិនដូចគេអ្នកគ្មានរឿងឡើយលោកថាតើថៅកែឯណាដាច់ចិត្តឲ្យកូនចៅចេញទៅច្រៀងទាំងពោះធំទៅគេមិនប្រថុយទេពេជ្រសូលីកាបានជួបសំណាងក្នុងគ្រោះព្រោះនាងបានភ្ជាប់ពាក្យជាមួយអាណិកជនខ្មែរមកពីអូស្ត្រាលីគឺលោកគឹមហានកាលពីថ្ងៃទី24ខែមករាឆ្នាំ2019នោះនាំឲ្យអ្នកគាំទ្ររបស់នាងអបអរសាទរដល់តារាចម្រៀងរូបនេះស្ទើរតែគ្រប់គ្នាព្រោះថានាងបានកប់ស្នេហ៍ចាស់ដែលធ្លាប់បោកបក់លើនាងជាង5ឆ្នាំចាប់ពីពេលនេះតទៅហើយប៉ុន្តែក្រោយភ្ជាប់ពាក្យបាន2ខែនាងមានផ្ទៃពោះ2ខែទើបធ្វើឲ្យអ្នកខ្លះរិះគន់នាងថាមិនទាន់បានរៀបការត្រឹមត្រូវផងពោះបាត់ទៅហើយអ្វីដែលគួរឲ្យរន្ធត់បំផុតសម្រាប់សូលីកានោះគឺនៅថ្ងៃទី11ខែមករាឆ្នាំ2020ម្ដាយរបស់នាងអ្នកស្រីសិនស្រីនាងអាយុ45ឆ្នាំត្រូវបានប៉ូលីសចាប់បៃខ្នោះបញ្ជូនទៅតុលាការដែលអាចប្រឈមជាប់គុកអស់មួយជីវិតទៀតផងជុំវិញករណីឃាតកម្មទៅលើគូស្នេហ៍ភេទដូចគ្នាអ្នកស្រីងិនសុកលីអាយុ50ឆ្នាំពេជ្រសូលីកាតក់ស្លុតខ្លាំងណាស់រហូតសម្រាប់ចិត្តលើគម្រោងរៀបការនៅដើមឆ្នាំ2020នេះដោយសារតែមិនចង់សប្បាយរីករាយពេលម្ដាយជាប់គុកដែលការលុបចោលគម្រោងក្រាបផ្ទឹមទាំងតនហនបែបនេះមានន័យថាពេជ្រសូលីកានឹងពោះរហូតដល់ថ្ងៃសម្រាលតែម្ដង tớp kết cô riêng riêng cá tam trôi cá pon dìa pel riêng cá đấy đạp bay bàn trình từ nơi Australia chạm chạm ní thua El Solica bị bà rẽ xa chấm non Sanaha ở bàn công vốn pro anakot swami Romanian cột lọp miền Pravot miền chật rề bắt đại luôn bị song xa chát đài chỉ mất chật đặt ở bao niếng cứ thay neri sọ chia ta một chọt Sana chỉ mùi niếng phòng đài បាននេះគឺជារឿងរ៉ាវដែលតាក់ទងជាមួយនឹងតារាចម្រៀងដ៏តូចច្រឡឹងនិងគួរឲ្យស្រឡាញ់គឺពេជ្រសូលីកាដែលនៅក្នុងរដូវប្រាំងនេះគឺថៃកែមិនហ៊ានប្រថុយឲ្យនាងចេញទៅច្រៀងនិងសម្ដែងនៅតាមបណ្ដាកម្មវិធីប្រកុំតន្ត្រីនានាឡើយដោយសារតែនាងកំពុងតែមានវិបត្តិផ្លូវចិត្តព្រោះតែម្ដាយត្រូវជាប់គុកអមយជីវិត เติบថៃកែមិនចង់ឲ្យនាងចេញទៅច្រៀងនិងសម្ដែងឡើយក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏លោកថៃកែហងមាសមិនបានបដិសេធតារាណាមួយឡើយឲ្យតែមានខាង sponsor ជ្រើសយកនោះលោកថៃកែនឹងដាក់ឲ្យចេញទៅច្រៀងនិងសម្ដែងហើយគឺមិនមានការផ្អឹបទុកដោយការគិតរបស់ប្រិមិត្តមួយចំនួនឡើយចឹងហើយសូម ហើយកុំភ្លេច Like Share Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា